ខ្ញុំគិតថាប្រជាពលរដ្ឋកម្ពុជានឹងយល់និងកាន់តែយល់ហើយមិនមកបំពេញដីធ្លីនៅតំបន់ដែលមានប្រាង្គប្រាសាទនោះទីដើម្បីយើងរក្សានៅសម្បត្តិបេតិកភណ្ឌសម្រាប់ប្រទេសរបស់យើងដែលដូនតារបស់យើងកាលពីរាប់ពាន់រាប់រយឆ្នាំមុនបានកសាងទុកឲ្យយើងឥឡូវយើងមានភារកិច្ចការពារនេះជាបទពិសោធន៍ដែលកម្ពុជាមាន